សម្រាប់ថ្ងៃនេះគឺតនេមែនតើម្ដងគឺអត់ដឹងតាណាទេមានតែបុកអំបិលទេទៅហូបផ្លែភ្លូនៅមុខផ្ទះហើយផ្លែភ្លូនៅមុខផ្ទះខ្ញុំគឺផ្លែច្រើនមែនតើម្ដងគឺមានទាំងដើមទូចដើមធំគឺផ្លែច្រើនមែនតើម្ដងចឹងហើយបងប្អូនណាខ្លះគឺគាត់ស្គាល់ផ្លែឈើមួយប្រភេទនេះហើយផ្លែឈើមួយប្រភេទនេះគឺវាដុះនៅតាមតំបន់ព្រៃរៀងជ្រៅជ្រៅដែរចឹងបងប្អូននេះហើយតំបន់ណាដែលមានមានតំបន់ណាដែលអត់មានគឺអត់មានទេបាទសួស្តីបងប្អូនអរគ្នាផងដែរថ្ងៃនេះដែរគឺមកកាន់វីដេអូនេះទៀតហើយបាទហើយសម្រាប់ថ្ងៃនេះបងប្អូននេះគឺដើរអត់អីទេជិះម៉ូតូម្ដងដោយសារថ្ងៃនេះជិះម៉ូតូចូលព្រៃនៅមុខផ្ទះយើងហ្នឹងគឺអត់ឆ្ងាយទេដោយសារនៅតំបន់នេះគឺវាមានមាត់ព្រែកដូចជាតាមសមុទ្រតាមអីទេអញ្ចឹងហើយគឺនៅមុខផ្ទះនេះគឺមានព្រៃរៀងក្រាស់ដែរអញ្ចឹងហើយខ្ញុំទៅបេះផ្លែភ្លូដោយសារណាមួយវាចិត្តដល់ខែផ្លែភ្លូនេះវាផ្លែគៀកនឹងចូលឆ្នាំមកមកនេះគៀកចូលឆ្នាំគឺវាផ្លែចាស់ល្មមហូបហើយអញ្ចឹងហើយក៏ខ្ញុំឆ្លៀតតនេពីការរងៀភក់រគ្រឿងសមុទ្រផ្សេងផ្សេងអញ្ចឹងក៏ខ្ញុំមកបេះផ្លែភ្លូហូបផងដែរដោយសារថាខានហូបយូរព្រោះថាផ្លែភ្លូហ្នឹងមួយឆ្នាំមានតែម្ដងទេអញ្ចឹងហើយគឺដល់ខែដល់ឆ្នាំវាយើងមកបេះហូបហើយដល់ពេលខ្ញុំមកដល់ពុកម៉ែបងប្អូននេះគឺទុំជ្រុះឡើងពេញដើមតែម្ដងអញ្ចឹងហើយផ្លែវាគឺល្អល្អមែនតើតែម្ដងហើយអាទុំជ្រុះនេះក៏យើងអាចហូបបានដែរបងប្អូននេះហើយសម្រាប់រសជាតិវិញមានដើមខ្លះជូរមានដើមខ្លះវាចត់ទាំងទៅអាហ្នឹងវាមានតាមដើមដើមខ្លះក៏ជូរឆ្ងាញ់ដើមខ្លះក៏រៀងចត់តាមដើមអញ្ចឹងទៅបងប្អូននេះចឹងហើយនេះដែរគឺជាសកម្មភាពខ្ញុំមកដល់ទីតាំងកន្លែងដើមភ្លូបងប្អូននេះចឹងហើយមិនរងចាំយូរទេយើងមកដល់ទីតាំងភ្លាមក៏យើងចាប់ដើមបុកអំបិលភ្លាមភ្លាមហ្នឹងទៅបន្ទាប់ពីខ្ញុំបុកអំបិលបុកអីហើយចឹងខ្ញុំចាប់ដើមកាប់តពុកាប់អីយើងលក្ខណៈថាបេះអញ្ចឹងបងប្អូនដោយសារតែយើងឡើងអត់រួចទេតែយើងឡើងព្រោះថាដើមនឹងវាស្រួយមែនតើម្ដងគឺវាស្រួយជាងដើមផ្សេងផ្សេងខ្លាំងមែនតើបងប្អូននេះនេះភាគច្រើនគឺបងប្អូនគាត់អត់សូវហូបទេដោយសារតែគាត់ខ្លាចពុលហើយយ៉ាងទៅតែសម្រាប់ខ្ញុំខ្ញុំនៅតំបន់ព្រៃភ្នំចេះគឺខ្ញុំស្គាល់ផ្លែឈើព្រៃច្រើនមែនតើតែម្ដងហើយនេះដែរគឺជាសកម្មភាពដែលខ្ញុំកំពុងតែបេះផ្លែភ្លូបងប្អូននេះចឹងហើយផ្លែភ្លូដែលខ្ញុំបេះមកគឺច្រើនមែនតើម្ដងដើមភ្លូនេះមួយវាមានអត្ថប្រយោជន៍យ៉ាងច្រើនដែរបងប្អូននេះផ្លែភ្លូយើងអាចហូបជាមួយអំបិលទេហូបអីចឹងទៅហើយសម្រាប់ដើមវាហើយនឹងសបកបងប្អូននេះអានេះបាទខ្ញុំតាមខ្ញុំដឹងគឺសបកវាយើងអាចយកមកធ្វើថ្នាំកាពះចឹងយើងអាចយកមកធ្វើថ្នាំកាពះបានយើងកាប់សបកវាមកយើងទៅហាលវាស្ងួតក៏ច្រាំវាយើងហាលវាស្ងួតទៅយើងអាចដាំទឹកដាំអីហូបទីទៅលាយជាមួយដើម3 4មុខទៀតបងប្អូននេះអាហ្នឹងយើងអាចយកទៅធ្វើថ្នាំកាពះបានហើយនេះដែរគឺជាសកម្មភាពខ្ញុំកំពុងតែហូបផ្លែភ្លូបងប្អូននេះគឺជាតិមែនតើម្ដងហើយបេះថ្ងៃនេះគឺលុបលុនទៀតបងប្អូនគ្នាដោយសារថាវាសម្បូរនិយាយទៅសម្បូរខ្លាំងមែនតើម្ដងហើយណាមួយមួយដើមមួយដើមគឺផ្លែច្រើនមែនតើមកមកនេះនិយាយថាបើយើងបេះថ្លឹងទៅគឺមិនតិចគីឡូទេហើយបងប្អូនគឺរសជាតិវាគឺនិយាយទៅគឺវាឆ្ងាញ់ណែយ៉ាងហើយគឺវាមិនឆ្ងាញ់អីខ្លាំងណាស់ណាទេតែមកល្មមដែលយើងអាចហូបបានអញ្ចឹងណាតែបើសិនជាបងប្អូនខ្លះគាត់ធ្លាប់ហូបធ្លាប់អីគាត់ដឹងរសជាតិហើយតែសម្រាប់បងប្អូនខ្លះដែលគាត់អត់ទាន់ធ្លាប់ហូបហ្នឹងគឺគាត់គាត់ជាមិនទាន់ដឹងរសជាតិថាវាមានលក្ខណៈថាបែបណាទេបងប្អូនគ្នាអញ្ចឹងហើយវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណច្រើន។